ចែកម្លែកទាក់ទងនឹងវីដេអូឃ្លីបមួយក្នុងការ hack like hack like នេះគឺវាធ្វើឲ្យរូបភាពយើងដែលយើងផុសទៅនេះគឺវាមានការ like ដោយដោយមិនមានការឲ្យមិត្តភ័ក្តិយើង like គឺវា like ដោយ auto តែម្ដងអញ្ចឹងដូចនេះបាទរូបភាពខ្ញុំបាទនេះវាវាថាយើងអត់ស្អាតអីចឹងទេវាថាគេអត់សូវចូលចិត្ត like អញ្ចឹងណាបាទអញ្ចឹងខ្ញុំក៏សូមបង្ហាញវីដេអូឃ្លីបនេះផងដែរសំខាន់ទៅជាពិសេសទៅមិត្តភ័ក្តិខ្ញុំទាំងអស់ដែលគេបាន like ច្រើនច្រើនតែខ្ញុំបានបន្តិចបន្តិចបន្តិចតែឥឡូវគឺខ្ញុំមានវិធីសាស្ត្រថ្មីមួយផងដែរបាទខ្ញុំត្រូវតែនេះដល់ខ្លួនឯងគេហៅថាបើយើងដូចលោកគ្រឿនគាត់និយាយណាគាត់ថាបើសិនឲ្យយើងប៉ាងសភៅទៅឃើញបន្ទុកគ្រូដាក់ឲ្យ3 4យើងអត់ចង់រៀនទេសំខាន់យើងលួចកែខ្លួនឯងអញ្ចឹងដូចគ្នា Facebook បើយើងបើកទៅឃើញ4 5 like អញ្ចឹងយើងអត់ចង់មើលដូចមិនទេយើងចង់បាន like ច្រើនអញ្ចឹងដំបូងយើងចូលមកអឺ web browser មកចូលមកដល់ Google ហើយ search ពាក្យ FB tool ហើយ OK បាទអញ្ចឹង FB tool ហ្នឹងយើងយក FB tool free download មកបាទអញ្ចឹងកន្លែងហ្នឹងយើង download វាតែម្ដងតែដោយសារខ្ញុំ download file វាហើយហើយអញ្ចឹងយើងទៅបើកវាតែម្ដងអានៅកន្លែងណាទេចង់វិលអស់ហើយនេះឲ្យតាមមើលអូនេះមែននេះនេះនេះបាទនេះ FB tool យើងចុច select លើវាមកឲ្យ install គឺវាចេញមកបែបនេះបាទអញ្ចឹងដោយសារខ្ញុំ install វារួចហើយអញ្ចឹងខ្ញុំ install វារួចហើយយើងមិនបាច់នេះវាទេគឺយើងចូលទៅកម្មវិធីហ្នឹងតែម្ដងបាទអញ្ចឹងខ្ញុំចូល setting សិនអត់មិនបាច់ទេបាទមិនចូល setting ដោយសារខ្ញុំជាប់ account មិត្តភ័ក្ដិខ្ញុំម្នាក់ជាប់ account មិត្តភ័ក្ដិខ្ញុំម្នាក់ឈ្មោះចាមសិលៈហ្នឹងបាទអញ្ចឹងខ្ញុំមើល clear វាចោលបន្តិចឲ្យវាដើរលឿនបន្តិច edit វាចុចវាជាប់អូសមក F info បាទអញ្ចឹងទៀតវានឹងចេញឲ្យយើងតែម្ដងយើង clear data វាចោលគឺវាចេញតម្រូវនេះអញ្ចឹងយើង clear data វាមកវាប្រៀបធៀបដូចជាយើងសម្អាតនៅតកតិន័យវានៅក្នុងនោះទាំងអស់អញ្ចឹងហើយយើងចូលទៅវាម្ដងទៀតវាចេញមកដោយ automatic ចេញមកដល់របៀបថាវាជាទម្រង់ទ្រង់ទ្រាយដើមនៅដំបូងដែលយើងទៅ install ហើយអញ្ចឹងចុចមកលោតមកបែបនេះតែម្ដងវាចេញមក FB FB auto like អញ្ចឹងយើងចុចយកពាក្យ auto like មកបាទគឺការរងចាំបន្តិចអញ្ចឹងយើងចុច login with Facebook ណាគឺវាយកយើងដាក់ឥឡូវយើងដូរភាសាជាភាសាអង់គ្លេសសិនបាទទៅជារបស់ខ្ញុំឈ្មោះ EECH វិសា181@gmail.com អញ្ចឹងឥឡូវ password គឺខ្ញុំសុំលាក់បន្តិចបាទអញ្ចឹងខ្ញុំ login តែម្ដងបាទ incorrect password អញ្ចឹងសូមធ្វើម្ដងទៀតបាទអញ្ចឹងយើង login ទៅទាំងអស់គ្នាបាទអញ្ចឹង you have login is successfully អញ្ចឹងវាចេញឲ្យបែបនេះអញ្ចឹងយើងចុចយកពាក្យថា like បាទចឹងចុចពាក្យយកថា photo ជាង scroll វាមកក្រោមមកចឹងចុចយក mobile upload ហើយអីមកខ្ញុំទៅបានគួយខ្ញុំមិនជាមនុស្សខ្លាចស្លាប់ទេខ្ញុំក៏តែដែរ កងទ័ពមិនអាចគ្មានសេនាប្រមុខទេអញជាមន្ទីរត្រង់ហើយនៅប្រគល់មន្ទីរឯគ្រប់គ្រងខ្ញុំទទួល បាទអញ្ចឹង scroll មកក្រោមវានឹងឃើញរូបភាពដែលយើងផុសមិញហ្នឹងអញ្ចឹងយើង submit វាយកតែម្ដង ខ្ញុំយល់ហើយ វាកំពុង connect ប៉ុន្តែក្នុងពេលខ្ញុំទៅគឺឃើញតែនេះហើយខាងកងទ័ពនេះគឺហើយសោះ មានរឿងអី បាទវាគឺចេញមកហ្នឹងវាចេញយើងធ្វើការ back វាមកក្រោយវិញបាទអញ្ចឹងយើងចូលទៅមើល Facebook ទាំងអស់គ្នាមើល Facebook តើរូបភាពដែលយើងផុសមិញតើវាបានប្រមាណ like ចេញមកតែមួយទេបាទគឺមកច្រើនមែនតើបាទអញ្ចឹងយើងសូមមើលទាំងអស់គ្នាបាទចូលទៅ profile ខ្ញុំមួយវិសាលពេលនេះកែខ្លួនហើយ scroll មកក្រោមបន្តិចបាទបានរហូតដល់192 like និង2 comment ផងដែរបាទគឺវាងាយស្រួលបែបនេះបាទបាទនៅក្នុងកម្មវិធីមិញក៏យើងអាចអឺឲ្យ friend របស់យើង follow យើងបានដែរយើងក៏ចូលវាមកម្ដងទៀតមកហើយយើងចុចយកពាក្យ auto follow បាទជាងចុច login with Facebook ទៀតមក OK បាទជាងចុច FB follow នឹងចាំបន្តិចបាទអញ្ចឹងនេះបាទ follow គឺវាមាន82ហើយយើងមើលខាងក្រោមនេះយើងឃើញពាក្យថា online use online 1387នាក់ជាងចុច send follow to my profile បាទវាចេញមក like send successfully ជាងចូលទៅមើលឲ្យ follow មិញវាបានប្រហែលណានៅក្រោមបាទវាបានដល់105បាទគឺវានិយាយថាវាល្អមែនតើហើយគឺវាឲ្យយើង please try again in 14 second 14នាទីនិង25 second ក្រោយទៀតគឺយើងអាចធ្វើបែបហ្នឹងបានម្ដងទៀតបាទចង់មើលរូបភាពដែលយើងផុសមិញបាទអូហូផុសរយៈពេល11នាទីបាន220 13 like នេះគឺជា like ដែលយើងកែសម្រួលខ្លួនឯងដោយសារយើងមិនស្អាតដូចគេណាហើយនេះចង់សាហាវយើងស្រីស្អាតទៅទៀតព្រោះអី100 213 like គឺវាចំនួនច្រើនក្នុងពេលរយៈពេល11នាទីបាទហើយក៏មានកម្មវិធីមួយទៀតក៏វាអាចធ្វើបែបហ្នឹងបានដែរគឺកម្មវិធី auto like តែម្ដងគឺវាចូលទៅ down ដូចគ្នាបាទយើង log in with Facebook ទៀតមកវាស្តៀងស្តៀងប្រហាក់ប្រហែលគ្នាទេបាទនេះលេខទូរស័ព្ទគេទេបាទនេះរបស់ខ្ញុំចង់បង្ហាញកុំអត់បង្ហាញ password ទេបាទអញ្ចឹងយើង log in ទៅមិញបាន213 like 200 like ជាងឥឡូវបើយើងចូលកម្មវិធីហ្នឹងវាបាន1 like ណាវាចេញមកសាមនុស្សវីសាពេលនេះការខ្លួនហើយ welcome to King Lodge អញ្ចឹងយើង use auto like បាទចុចកន្លែង photo ដូចគ្នាភាពលើគេដោយសាររូបភាពហ្នឹងគឺវា load រូបភាពយើងផុសមកអញ្ចឹងវា load មកលើគេយើងឃើញរូបភាពហ្នឹងយើង submit វាមកបាទវាស្តៀងគ្នាទេនឹងកម្មវិធីមុននេះភាសាខ្ញុំខំស្រាវជ្រាវភាសារបៀបថារូបភាពខ្ញុំផុសទៅវាបាន like តិចពេកណាអញ្ចឹងខ្ញុំស្រាវជ្រាវរកពលឹះអ្វីដែលថ្មីថ្មីនៅតាម YouTube ទាំងអស់បាទវីដេអូនេះក៏ផុសនៅតាម YouTube ផងដែរចូលទៅអឺ page របស់ខ្ញុំគឺអឺ Visa Bike Cambodian bike ដាក់ style តាម DJ bike ដែរអញ្ចឹងយើងមកមើលយើងមកមើលអឺអាវីដេអូអារូបភាពមើលយើងផុសមិញហ្នឹងផុសមិញហ្នឹងមិញ102 like ជាងទៅមើលម្ដងទៀតអូហូ124 like តែម្ដងបាទខ្ញុំសូមអរគុណផងដែរដែលអ្នករងចាំតាមដានទស្សនាវីដេអូនេះសារនេះមិនលក្ខណៈថាយើងយើងវារបៀបថាយើងមិនបាននៅការ live ប៉ុន្តែយើងបាន live មិនបានដោយការពេញចិត្តរបស់មិត្តភក្តិយើងមើលទៅនិយាយថាវាគ្រាន់មើលដែរខ្ញុំសូមអរគុណទាំងអស់គ្នាសូមអរគុណទាំងអស់គ្នាបាទជំរាបលា។